បាទសូមបក្រប់នឹងជ្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានេះប Channel បា EP Learning ជាទីមេត្រីសូមបាជួយចុចប៊ូតុង Subscribe បាក៏ដូចជាជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅបាអត្ថបទថ្មីថ្មីក៏ដូចជាក្បួនគុនគូទូទាយថ្មីថ្មីពី Channel យើងខ្ញុំផងដែរបាទសម្រាប់ថ្ងៃនេះបាទខ្ញុំបាទក៏សូមធ្វើការជម្រាបជូននៃបាទគឺអត្ថបទមួយដែលមានចំណងជើងថាបាទតារាសំណាងទាំង4ប្រចាំខែបាតុលាដល់ពេលវេលាប្រមូលលៀបធំធំនាចុងឆ្នាំ2024នេះហើយបាទចំពោះតារាសំណាងទាំង4នោះគឺរួមមានបើអស់លោកអ្នកដែលកើតឆ្នាំរោងលោកអ្នកដែលកើតឆ្នាំជូតឆ្នាំកុលក៏ដូចជាឆ្នាំមមីដែលបាទគឺមានភ័ព្វសំណាងបាទគឺជាប់ក្នុងតារាងកិត្តិយសបាទគឺមានរហូតទៅដល់4បាទហើយពិសេសនោះធ្វើឲ្យលោកអ្នកបាទគឺមានបាភាពលេចធ្លោជាងគេបំផុតប្រចាំឆ្នាំ2024នាចុងឆ្នាំនាខែតុលាឆ្នាំបាទនេះផងដែរបាទអញ្ចឹងហើយបាទតើបាទហេតុដូចម្តេចបានជាបាទជើងលេខបានបញ្ជាក់ថាលោកអ្នកគឺជាតារាសំណាងទាំង4នាចុងឆ្នាំបាទគឺក្នុងខែតុលានេះសូមពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនមកទស្សនាជាមួយនឹងខ្លឹមសារជាមួយនឹងការបកស្រាយទៅតាមក្បួនទៅតាមតម្រូវការដូចតទៅបាទបើយោងទៅតាមទំនាយនៃជើងលេខដែលទូទាយដោយលោកគ្រូហោរាសាស្ត្រចិនកំពូលគឺលោកគ្រូខៅលីខិនគាត់បានទៅនឹងចុះផ្សាយបាទក្នុងពេលថ្មីថ្មីនេះដែលបានបញ្ជាក់បាននៅបាឆ្នាំដែលជាតារាសំណាងទាំង4ឬក៏ឆ្នាំបាទដែលមានរាសីខ្ពស់ទាំង4បាទហើយនឹងមានសម្បូរទៅដោយលៀបសំណាងផ្សេងផ្សេងបាទក្នុងឆ្នាំ2024នាចុងឆ្នាំនេះផងដែរអញ្ចឹងបើតាមជើងលេខបានបាទគឺបញ្ជាក់ថារាសីបាទរបស់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំទាំង4គឺដល់ពេលវេលាហើយក្នុងខែតុលាបាទនេះសម្រាប់បំម្ចាស់ឆ្នាំទាំង4ទាំងការងាររកស៊ីជួញដូរបាទទាំងជីវិតស្នេហាទាំងបាទក្រុមគ្រួសារកាន់តែរីកលូតលាស់និងមានបាទគឺក្តីសុខបាទសុភមង្គលខ្លាំងក្លាផងដែរបាទអញ្ចឹងលោកគ្រូសូមធ្វើការបកស្រាយលំអិតបាទដើម្បីឲ្យពុកម៉ែបងប្អូនបានជ្រាបបាទអំពីជើងលេខអំពីទំនាយបាទគឺរបស់ខ្លួនក្នុងខែ10ឬក៏ខែតុលានេះផងដែរបាទសម្រាប់ឆ្នាំជាដំបូងគេនេះគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំរោងបាទបើយោងទៅតាមលោកគ្រូហៅបានធ្វើការព្យាករណ៍គុនគូដោយបាទប្រើក្បួនចិនគ
ធ្វើការវិនិច្ឆ័យហើយសម្រាប់ជើងលេខបាទក៏បានបញ្ជាក់ដូចតទៅឆ្នាំសត្វនាគក្រេតនេះនឹងរួចចាក់ផុតពីទុកលំបាកផ្សេងផ្សេងនឹងទទួលបានលៀបសំណាងនាខែ10បាទគឺខែតុលានេះផងដែរឆ្នាំនេះបើកចំបាគឺចំពុកថ្មីទាំងស្រុងក្នុងជីវិតជាមួយនឹងឱកាសនិងបញ្ហាប្រឈមជាច្រើនទោះបាជួបការលំបាកយ៉ាងណាអ្នកដែលកើតឆ្នាំនេះមិនបែលមិនដែលបានចោះចាញ់ដោយងាយងាយនោះឡើយមនុស្សឆ្នាំនេះនៅតែបាគឺស្វាគមន៍បាគឺសំណាងល្អល្អហើយក៏ត្រៀមខ្លួនដើម្បីបង្ហាញអំពីសមត្ថភាពបង្ហាញអំពីភាពឆ្លាតវៃនិងការតាំងចិត្តដើម្បីសម្រេចបានជោគជ័យបាទក្នុងខែបាទគឺតុលាឬក៏ជោគជ័យនាថ្ងៃអនាគតផងដែរឆ្នាំរោងអាចធ្វើការសម្រេចចិត្តប្រកបទៅដោយភាពឆ្លាតវៃជំរុញបាទគឺចិត្តបាទគឺអ្នកជំនួយបាទមនុស្សដែលកើតនៅក្នុងឆ្នាំរោងបាទគឺបាទមានភាពរហ័សរហួនក្នុងការឆ្លើយតបទៅនឹងស្ថានភាពដែលកំពុងតែរីកចម្រើនអាចបង្កើតយុទ្ធសាស្ត្រអាជីវកម្មដែលអាចបត់បែនបាននិងរៀបចំផែនការអភិវឌ្ឍគម្រោងបានយ៉ាងល្អិតល្អន់ដើម្បីឲ្យគោលដៅទាំងអស់អាចសម្រេចបានដោយរលូនផងដែរបើតទៅជាមួយនឹងហរញ្ញវត្ថុក្នុងខែតុលានេះអ្នកដែលកើតឆ្នាំសត្វនាគក្រេតនេះនឹងមានការរីកបាទគឺចម្រើនខ្លាំងណាស់ចំណូលនឹងកើនឡើងជាបន្តបន្តដោយឡែកចំពោះលុយកាក់បាទគឺនឹងមិនត្រឹមតែបានមកបាទពីការងារសំខាន់សំខាន់ប៉ុណ្ណោះទេប៉ុន្តែក៏បានមកពីគម្រោងខាងក្រៅផងដែរពីព្រោះការងារខាងក្រៅគឺសម្បូរណាស់នេះនឹងជាពេលវេលាដ៏ល្អបាទមួយសម្រាប់អ្នកក្នុងការទទួលបានលទ្ធផលដ៏ស័ក្តិសមបាទគឺតបស្នងនឹងការខិតខំប្រឹងប្រែងរបស់លោកអ្នកផងដែរបាទអញ្ចឹងបាទនេះគឺជាជើងលេខនេះគឺជាការបកស្រាយបាទគឺបង្ហាញនៅបាទគឺទំនាយដែលបាទលោកអ្នកដែលកើតឆ្នាំរោងត្រូវតែជួបត្រូវតែឆ្លងកាត់ត្រូវតែអនុវត្តព្រោះអីបើបើតាមជើងលេខបានទូទាយបង្ហាញដូច្នេះនាខែ10នាខែតុលាឆ្នាំ2024នេះបាទអញ្ចឹងឆ្នាំរោងគឺជួបបក្នុងតារាងទី1នៃតារាសំណាងទាំង4បាទប្រចាំខែបាទ10នេះផងដែរបាទលោកគ្រូក៏សូមធ្វើការបន្តបង្ហាញនៅបាទគឺឆ្នាំជ័យលាភីទី2ឬក៏គេហៅថាតារាសំណាងទី2ប្រចាំខែ10នេះដូចគ្នាគឺត្រូវជាមួយនឹងលោកអ្នកដែលកើតនៅក្នុងបីឆ្នាំបាទគឺបាជូតផងដែរបាទដោយឡែកបើយើងក្រឡេកមកមើលបាទគឺទំនាយជើងលេខរបស់លោកអ្នកដែលកើតឆ្នាំជូតបាទបើយើងទៅតាមបើស្ដេចហោ
បានធ្វើការបកស្រាយគុណគូទូទាយទៅតាមក្បួនទៅតាមតម្រាសាសបានបញ្ជាក់ថាលោកអ្នកដែលកើតឆ្នាំជូតនាខែ10ឬក៏គេហៅថាខែតុលានេះសម្រាប់ឆ្នាំសត្វកណ្ដុលចូលមកដល់ដំណាក់កាលនៃការប្រមូលនៅលៀបសំណាងក៏ជាដំណាក់កាលនៃកកើតនៃភាពរុងរឿងនៃភាពជោគជ័យអ្នកដែលកើតឆ្នាំជូតគឺជាមនុស្សដែលមានការមោះមុតហើយពិសេសគឺជាមនុស្សដែលមានចំណុចពិសេសគឺឆ្លាតហើយអាចទទួលបាននៅឱកាសគឺផ្ទុះជាច្រើននៅក្នុងបាគឺផ្លូវអាជីវកម្មបាក៏ជាបាអាជីពការងារសកម្មភាពបាវិនិយោគផ្ទាល់ខ្លួនរបស់លោកអ្នកដែលកើតឆ្នាំបាសត្វកណ្ដុលឬក៏ឆ្នាំជូតនេះក៏នឹងមានភាពប្រសើរឡើងជាវិជ្ជមានផងដែរស្ដែងណាស់ក្នុងខែ10ឬក៏ខែតុលានេះអ្នកដែលកើតឆ្នាំជូតនឹងអភិវឌ្ឍសមត្ថភាពរបស់ខ្លួនយ៉ាងពេញលេញក្នុងការវិភាគស្ថានភាពនិងបើធ្វើការសម្រេចចិត្តឲ្យបានច្បាស់លាស់និងបើទាន់ពេលវេលាដើម្បីកុំឲ្យខកខានឱកាសរីកចម្រើនខ្លាំងដោយឡែកចំពោះសំណាងហិរញ្ញវត្ថុនិងបើរីកចម្រើនបើជួយឲ្យពួកគេទទួលបាននៅប្រាក់ចំណេញច្រើនច្រើនដោយឡែកចំពោះទំនាក់ទំនងសហប្រតិបត្តិការផ្ទាល់ខ្លួនក៏នឹងប្រសើរឡើងវិញផងដែរលោកអ្នកដែលកើតនៅក្នុងបើឆ្នាំបើគឺបើជូតនេះផងដែរយើងឃើញថាបើគឺលោកអ្នកនឹងទទួលបាននៅប្រាក់ចំណេញច្រើនច្រើនបាទរួមទាំងបាទគឺទំនាក់ទំនងសហប្រតិបត្តិការផ្ទាល់ខ្លួននិងល្អប្រសើរបាទឆ្នាំជូតបាទគឺលោកអ្នកអាចនឹងត្រៀមខ្លួនដើម្បីស្វាគមន៍បាទសម្រាប់បាទគឺលៀបសំណាងថ្មីជោគជ័យថ្មីនាខែតុលានេះឲ្យបានពេញទំហឹងពិសេសនោះគឺមហាសំណាងនឹងដើរតាមលោកអ្នកគឺរយៈពេល1ខែពេញតែម្ដងហើយក៏នឹងទទួលបាននៅសមិទ្ធផលជាផ្លែផ្កាបាទដែលលោកអ្នកមិនគួរឲ្យនឹកស្មានដល់បាទទាំងនេះបាទគឺជាបាទចំណុចពិសេសរបស់ពុកម៉ាងប្អូនដែលកើតនៅក្នុងបើឆ្នាំបាជូតបាទដែលត្រូវជួបប្រទះនីបាទគឺខែបាទគឺតុលាឬក៏ខែ10នេះផងដែរបាទយើងឃើញថាបើយោងទៅតាមជើងលេខបើយោងទៅតាមទំនាយតើលោកអ្នកដែលកើតឆ្នាំបាទគឺជូតបាទដែលមានលេខរៀងទី2នៃតារាងសំណាងឬក៏តារាសំណាងបាទទាំង4ប្រសិនបើលោកអ្នកពេញចិត្តព្រោះជាបាទគឺព្រមទទួលយកនៅជើងលេខដែលលោកគ្រូបានធ្វើការគន់គូរទូទីនេះសូមពុកម៉ែបងប្អូនធ្វើការខមមិនពាក្យសាធុសាធុមានន័យថាពុកម៉ែបងប្អូនព្រមទទួលយកនៅទំនាយបាទក៏ដូចជាធ្វើការបួងសួងបន់ស្រន់ដើម្បីឲ្យជើងលេខនេះកាន់តែឆុតកាន់តែពិសេសបាទអញ្ចឹងសម្រាប់បាខែបា10ឬក៏ខែតុលាពិតជាពិសេសណាស់សម្រាប់ឆ្នាំជូតនេះចូលរួមអបអរសាទរទាំងអស់គ្នាបាទជាបន្តទៅទៀតលោកគ្រូក៏សូមធ្វើការបន្ត
បាទទូទាយនៅបាទគឺតារាសំណាងទី3ប្រចាំខែ10ឬក៏ខែតុលានេះសម្រាប់តារាសំណាងទី3នោះគឺត្រូវជាមួយនឹងពុកម៉ាងប្អូនដែលកើតឆ្នាំកុលបាទឆ្នាំកុលពិតជាមានបាលៀបសំណាងច្រើនមែនបាទគឺមួយបាទដំណាក់កាលទៅមួយដំណាក់កាលគឺសុទ្ធសឹងតែមានឆ្នាំកុលនេះដែលត្រូវមានបាទគឺលៀបសំណាងដូចគ្នាដោយឡែកបាទក្នុងបាទគឺខែតុលានេះក៏មិនចាញ់ខែមុនផងដែរលោកអ្នកដែលកើតឆ្នាំកុលបើយោងទៅតាមការព្យាករណ៍ច្បាស់ចំបាទគឺលោកអ្នកនឹងមានជោគវាសនាបាទគឺល្អច្រើនក្នុងខែតុលានេះពិសេសនោះអ្នកដែលកើតឆ្នាំជ្រូកនឹងទទួលបាននូវផលប្រយោជន៍យ៉ាងច្រើនទាំងបាទខាងសម្ភារៈទាំងខាងបាទវិញ្ញាណផងដែរឆ្នាំកុលមានទំនាក់ទំនងចុះសម្រុងជាមួយនឹងថ្នាក់លើជាមួយនឹងសហការីហើយនឹងទទួលបាននូវការគាំទ្រយ៉ាងសាទរពីគ្រប់គ្នាមិនថាពួកគេធ្វើអ្វីក៏ដោយក្នុងកំឡុងពេលនេះអ្នកដែលកើតនៅក្នុងឆ្នាំជ្រូកនឹងមានគំនិតច្នៃប្រឌិតខ្ពស់ជួយឲ្យការងារមានភាពរលូននិងទទួលបានប្រសិទ្ធភាពខ្ពស់ដូច្នេះបើយើងក្រឡេកមកមើលហេរញ្ញវត្ថុនៅក្នុងខែបាទគឺ10ឬក៏ខែតុលានេះគឺជាការបាទអភិវឌ្ឍដ៏រឹងមាំកំណើនដ៏អស្ចារ្យក្នុងការវិនិយោគការគ្រប់គ្រងហិរញ្ញវត្ថុរបស់លោកអ្នកដែលកើតឆ្នាំជ្រូកនេះពិសេសអ្នកដែលកើតឆ្នាំជ្រូកអាចធ្វើការសម្រេចចិត្តដ៏ឆ្លាតវៃជួយបង្កើតប្រាក់ចំណូលសំណាងដែលបានប្រទានមកពីឋានសួគ៌ជួយឲ្យពួកគេបាទក៏ដូចជាជួយឲ្យអ្នកបាទស្រុកមានជីវិតបាទគឺសុខស្រួលកាត់បន្ថយបន្ទុកបាទច្រើនធៀបនឹងពេលមុនមិនថាធ្វើអ្វីក៏ដោយលោកអ្នកដែលកើតឆ្នាំបាទសត្វបាទគឺជ្រូកនេះគួររក្សានៅសុទតិនិយមបាទគឺស្មារតីជឿនលឿនដើម្បីឲ្យការងារដើរតាមកាលបកកំណត់ជំនះរាល់ការលំបាកផ្សេងៗបាទយើងឃើញថាពិតជាមិនធម្មតានោះទេចំពោះឆ្នាំបាទគឺកុលបើយោងទៅតាមទំនាយបើយោងទៅតាមការបកស្រាយនៅហេតុផលទាំងនេះបាទអញ្ចឹងឆ្នាំកុលតើលោកអ្នកបាទគឺសាទររីករាយស្របជាមួយនឹងជើងលេខស្របជាមួយនឹងការគូនគូទូទាយស្របទៅតាមហេតុផលដែរឬទេប្រសិនបើលោកអ្នកពេញចិត្តសាទរសូមចូលរួមខមមិនពាក្យសាទុសាទុព្រមទទួលសូមលៀបសូមជ័យហេងហេងទាំងអស់គ្នាណាបាទឆ្នាំកុលនេះពិតជាពិសេសណាបាទគឺលេខរៀងទី3នៃតារាសំណាងក៏ពិតមែនប៉ុន្តែល្អបាទលោកគ្រូក៏សូមធ្វើការបន្តផ្សព្វផ្សាយនៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំបាមកមីវិញម្ដងបាទតើតើជាមួយនឹងឆ្នាំមកមីបាទយើងឃើញថាបាទសម្រាប់ដល់ឆ្នាំមកមីបាទគឺមានលក្ខណៈពិសេសណាស់បើយោងទៅតាមទំនាយនៃជើងលេខបានធ្វើការបកស្រាយចំចំច្បាស់ច្បាស់នៃតារាសំណាងទាំង4ហើយឆ្នាំមីនេះគឺជាប់លេខរៀងទី4ប្រចាំខែតុលាឆ្នាំ2024នេះហើយក៏ជាពេលវេលាពិសេសក្នុងការប្រមូលនៅលាភសំណាងធំធំ
នីចុងឆ្នាំនេះផងដែរឆ្នាំមុំីបាយបើយោងទៅតាមទំនាយបានបញ្ជាក់ថានីខែតុលានេះជាការបាគឺវិវត្តដ៏គួរឲ្យកត់សម្គាល់របស់មនុស្សដែលកើតនៅក្នុងឆ្នាំសត្វសេះនេះបាទមនុស្សឆ្នាំសត្វសេះនេះតែងតែមានភាពបត់បែននិងបាគឺស្រួចក្នុងការឆក់យកឱកាសនាពេលខាងមុខអ្នកដែលកើតឆ្នាំបើសត្វសេះនេះអាចអភិវឌ្ឍសមត្ថភាពរបស់ខ្លួនបានយ៉ាងពេញលេញចាប់យកឱកាសល្អៗដើម្បីបង្កើនរបបកំហើញក្នុងវិថីអាជីពនាខែ10នេះទស្សនវិជ្ជាផ្សេងផ្សេងបាទទៀតនៃជីវិតរបស់លោកអ្នកដែលកើតឆ្នាំសត្វសេះនេះក៏បានមានការប្រែប្រួលជាវិជ្ជមានផងដែរឆ្នាំសត្វសេះបាទចូលរួមបាទគឺយ៉ាងបាសកម្មក្នុងសកម្មភាពសង្គមបង្កើនមិត្តពង្រីកបាទទំនាក់ទំនងផ្ទាល់ខ្លួននិងដាក់គ្រឹះបាទគឺនឹងចាក់គ្រឹះរឹងមាំបាទសម្រាប់ការអភិវឌ្ឍនាពេលអនាគតរបស់លោកអ្នកផងដែរដើមកំណើតត្រូវបានរៀបចំយ៉ាងពេញលេញដើម្បីចូលរួមបាទចំណែកក្នុងការងារបង្កើតរបបកំហើញនឹងឈានទៅរកភាពជោគជ័យនៃបាទគឺខែបាទនៅខែ10បាទខែតុលានេះយើងឃើញថាបាទតកតងជាមួយនឹងសមត្ថភាពតកតងជាមួយនឹងបាទគឺរាសីរបស់លោកអ្នកដែលកើតឆ្នាំមុំីប្រចាំខែ10នេះឃើញថាហក់ឡើងខ្ពស់គួរឲ្យកត់សម្គាល់ពិសេសនោះបាទតកតងជាមួយនឹងបាទស្ថានភាពលុយកាក់គឺល្អខ្លាំងណាស់រាល់កិច្ចការងារគឺដំណើរការទៅដោយរលូនដាក់ចុះដោះតាមដៃជោគជ័យច្រើនហើយពិសេសនោះមាននៅទេវតាដែលតាមការពៀនឹងថែរក្សាព្រោះអីទេវតាបានកំណត់ហើយជើងលេខបានកំណត់ហើយបាទគឺនៅខែ10នេះបាទគឺមានគេតាមជួយថែរក្សានោះឯងគឺជាការបបង្ហាញនោះឯងគឺជាបាទទំនាយច្បាស់ច្បាស់ចំចំដែលលោកគ្រូបាទសូមធ្វើការបញ្ជាក់ឲ្យឆ្នាំមុំីបានដឹងបានជ្រាបទាំងអស់គ្នាបាទសម្រាប់បាទឆ្នាំមុំីតើបាទមានអារម្មណ៍បែបណាបើយោងទៅតាមទំនាយបើយោងទៅតាមការបកស្រាយខាងលើនេះបាទអញ្ចឹងសូមឆ្នាំមុំីក៏មិនពាក្យសាធុសាធុស្វាគមន៍រីករាយក៏ដូចជាសាទរជាមួយនឹងជើងលេខជាមួយនឹងបើការបកស្រាយឲ្យបានគ្រប់គ្រប់គ្នាប្រចាំខែ10ឬក៏ខែតុលានេះបាទសម្រាប់បើការបញ្ជ្រាបជូននៅអត្ថបទដែលមានចំណងជើងថាតារាសំណាងទាំង4បាទគឺរោងជូតកុលមុំីប្រចាំខែតុលាបាទគឺដល់ពេលប្រមូលនៅលៀបធំធំនាចុងឆ្នាំ2024នេះហើយក៏ត្រូវបានបង្ហាញចែកជូនដល់ពុកម៉ាងប្អូនបានទស្សនារួចរាល់បាទនៅឡើយតែពុកម៉ាងប្អូនទាំងអស់គ្នាបាទធ្វើការបាទគឺបាទបួងសួងបន់ស្រន់ឲ្យស្របជាមួយនឹងជើងលេខឲ្យស្របជាមួយនឹងទំនាយបាទនេះផងដែរអញ្ចឹងសូមពុកម៉ាងប្អូនដែលពេញចិត្តក៏ដូចជាបាទគឺចង់បាននៅបាទគឺអត្តបទថ្មីថ្មីក៏ដូចជាចំណេះដឹងថ្មីថ្មីក៏សូមបាទជួយចុចប៊ូតុងគឺ Subscribe បាទក៏ដូចជាជួយចុចប៊ូតុងគឺ Like បាទនិង Share ដើម្បីទទួលបាននៅបាទគឺអត្តបទល្អៗអត្តបទថ្មីថ្មីបាទពី Channel យើងខ្ញុំផងដែរបាទ
ពីខ្ញុំបាទក៏សូមបាទអរគុណនិងសូមបាទជម្រាបលាបាទយើងនឹងវិលមកជួបគ្នាបាទនៅបាទជើងលេខបាទក្រោយទៀតបាទសូមអរគុណ